រាជមត្តុរទស្សនកិច្ចជនជាទីគោរពនៅថ្ងៃនេះប្រមុខនៃរដ្ឋរដ្ឋាភិบาลកម្ពុជាសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអនុញ្ញាតជូនឯកឧត្តមអ្នកផ្ញាលីយ៉ុងផាត់ចូលជួបសម្ដែងការគួរសមនៅព្រឹកថ្ងៃទី6ខែមេសាសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា បានអនុញ្ញាតឲ្យឯកឧត្តមអ្នកឧកញ៉ាលីយ៉ុងផាត់ប្រធានសមាគមឧកញ៉ាកម្ពុជាចូលជួបសម្តេចសម្តេចតេជោនាយករដ្ឋមន្ត្រីបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះការព្រួយបដំបង្កើតឡើងនៅសមាគមឧកញ៉ាកម្ពុជាសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានផ្តល់អនុស្សារណៈនឹងការណែនាំមួយចំនួនដល់សមាគមឧកញ៉ាកម្ពុជាធ្វើយ៉ាងណាជួយរួមចំណែកជាមួយរដ្ឋាភិបាលក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមពិសេសការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋ សម្ដេចតេជោបានលើកទឹកចិត្តឲ្យអង្គការទាំងអស់ត្រូវពង្រឹងសាមគ្គីភាពរួមគ្នាជួយដល់កិច្ចការសង្គមនិងធ្វើសកម្មភាពមនុស្សធម៌និងចេះជួយដល់ការលំបាករបស់ប្រជាពលរដ្ឋសម្ដេចតេជោហ៊ុនសែនបានទរំលឹកថាការរស់នៅក្នុងសង្គមមួយបានមិនអាចកាត់បរាច់គ្នានោះឡើយរវាងអ្នកមាននិងអ្នកក្រខ្សោយគឺត្រូវយកអាសាគ្នាដូចពាក្យចាស់បូរាណទូមានថាអ្នកមានរិះស័កក្រត់ដោយសម្ពុទ្ធពອດពីក្រៅអ្នកប្រាជ្ញរិះស័កខ្លៅដោយសម្ពើពឹងសម្បាន់ សម្ដេចឯកឧត្តមរដ្ឋមន្ត្រីបានយល់ព្រមធ្វើជាប្រធានកិត្តិយសរបស់សមាគមតាមការគ្រប់អញ្ជើញរបស់ឯកឧត្តមអ្នកអគ្គញាប្រធានសមាគមនិងទទួលស្គាល់សមាគមអគ្គញាកម្ពុជាជាស្ថាប័នឯកជនតែមួយគត់ដែលតំណាងឲ្យអ្នកមានក្រុមមង្ងីអគ្គញាទាំងអស់នៅកម្ពុជាស្ថិតនៅក្រោមអភិបាលកិច្ចផ្នែកបច្ចេកទេសរបស់មន្ត្រីក្រមប្រកាសអភិបាលកម្ពុជានិងទទួលស្គាល់សមាគមអគ្គញាកម្ពុជាជាដៃគូរបស់រដ្ឋាភិបាលក្នុងការជំរុញលើកកម្ពស់ពាណិជ្ជកម្មនិងវិនិយោគនៅកម្ពុជា ឯកឧត្តមអ្នកអកញ៉ាលីយ៉ុងផាត់ប្រធានសមាគមអកញ៉ាកម្ពុជាមានប្រសាសន៍ជម្រាបជូនសម្តេចតេជោអភិបាលបង្កើតឡើងនៅសមាគមអកញ៉ាកម្ពុជាព្រមទាំងទស្សនវិស័យនិងបេសកកម្មរបស់សមាគមឯកឧត្តមអ្នកអកញ៉ាលីយ៉ុងផាត់បានគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្តេចតេជោនាយករដ្ឋមន្ត្រីដែលបានជួយព្រមធ្វើជាប្រធានកិត្តិយសនៃសមាគមអកញ៉ាកម្ពុជា ឯកឧត្តមអ្នកញាក់លីងញ៉ាត់បានចាត់ទុកវត្តមានរបស់សម្តេចដេជជិះប្រធានកិត្តិយសរបស់សមាគមគឺជាការបង្ហាញនៅកាយវិការដ៏ថ្លៃថ្លារបស់សម្តេចដេជក្នុងការយកចិត្តទុកដាក់និងការលើកស្ទួយដល់សមាគមដើម្បីជរួមចំណែកជាមួយរាជរដ្ឋាភិបាលធ្វើការអភិវឌ្ឍសេដ្ឋកិច្ចនិងកសាងជាតិមាតុភូមិកម្ពុជាឲ្យកាន់តែរីកចម្រើន ឯកឧត្តមអ្នកភ្នាក់លេខយ៉ាងផាត់ក៏បានគ្រប់ថ្លែងអំណរគុណសម្ដេចដេជជោដែលបានឆ្លៀតពីការងារដ៏មមាញឹកអនុញ្ញាតឲ្យក្រុមប្រឹក្សាពិភារសមាជិកសមាជិកាសមាគមអុកញ៉ាកម្ពុជាបានចូលជួបសម្ដែងការគួរសមជាពិសេសបានផ្ដល់នៅអនុស្សរ៍ល្អដើម្បីសមាគមធ្វើសកម្មភាពឲ្យបានត្រឹមត្រូវនិងរួមចំណែកជួយដល់សង្គមជាតិក្រំកាកដឹកនាំប្រកបដោយកិត្តិបណ្ឌិតរបស់សម្ដេចដេជជោ